ដូងក្រដាំងបត់ចំរងពោលើដៃអង្គលិចធ្លោលោកាបេះដូងក្រដាំងបត់ចំរងពោលើដៃអង្គលិចធ្លោលោកាកុំឡើងសំគីបេះដូងប្រាជ្ញាយើងជឿជាក់ថាម៉ែអាចធ្វើបានអាយកតកម្មថ្មីជោគជ័យអង្ចាចប់កំណត់ត្រាឆ្នាំថ្មីកាន់កាន់អាយកតកម្មថ្មីជោគជ័យអង្ចាចប់កំណត់ត្រាឆ្នាំថ្មីកាន់កាន់2023ជួនញាតក្រុមប្រានក្រុមលុកសុខសាន្តនៃសន្តិភាពសសយោកចំហតែមួយយុវជនចេះជួយជួយសង្គមជាតិសសយោកចំហតែមួយយុវជនចេះជួយជួយសង្គមជាតិទូទាំងប្រទេសរត់រះខំឆ្លៀតបត់បេះដងព្រាតជាតិមានមោទនៈបេះដូងក្រដាំងបត់ចំរងពោលើដៃអង្គលិចធ្លោលោកាបេះដូងក្រដាំងបត់ចំរងពោលើដៃអង្គលិចធ្លោលោកាកុំឡើងសំគីបេះដូងប្រាជ្ញាយើងជឿជាក់ថាម៉ែអាចធ្វើបានអាយកតកម្មថ្មីជោគជ័យអង្ចាចប់កំណត់ត្រាឆ្នាំថ្មីកាន់កាន់អាយកតកម្មថ្មីជោគជ័យអង្ចាចប់កំណត់ត្រាឆ្នាំថ្មីកាន់កាន់2023ជួនញាតក្រុមប្រាណក្រុមលុកសុខសាន្តនៃសន្តិភាពអង្គសង្គ្រាន្តបានរួមគ្នាថាមហាគ្រួសារខ្មែរចូលរួមលៀនលែងអង្គសង្គ្រាន្តបានរួមគ្នាថាមហាគ្រួសារខ្មែរចូលរួមលៀនលែងនៃល្បែងប្រជាប្រិយវប្បធម៌អង្គអង្គក្រុមលុបត្រជាក់សំដាច់ទាំងទ្វេ